បាទនេះគឺបងប្អូនបាទជួយចែកកណ្ដឹងជួយចែកឆែផងបងប្អូនបាទដើម្បីបងប្អូនយើងទើបនឹងចិញ្ចឹមមន់គាត់បានឃើញអំពីបទពិសោធន៍នេះបាទនេះជាការយើងយកមកក្រុងបណ្ដោះអាសន្នណាបងប្អូនបាទក្រុងបណ្ដោះអាសន្នមិនសិនចាំអរគុណមន់វារឹងមន់បន្តិចទៀតបានយើងយកទៅដាក់ក្នុងទីក្រុង ពីរភីបបងប្អូនទីនេះបាទហើយយើងទំចោះមកបាទគឺ2ម៉ោងបងប្អូនបាទ2ម៉ោងចឹងអរវិញនៅនឹងសិនមានមេឃមានកម្ដៅគ្រប់គ្រាន់មានទីកន្លែងត្រឹមត្រូវបាទយើងយកទៅដាក់ឥឡូវអរវិញនៅលើព្រំសិនបាទឯក្នុងនោះក្នុងកំពិលអេ 11គ្រាប់ទីកូនបញ្ញាបាទពីមេផ្សេងផ្សេងមកដេះញោមមកម្ដងមួយមួយហ្នឹងគឺយើងយកមកបញ្ញានេះមួយនេះចឹងបានជាយើងយកមកដាក់ក្នុងកន្លែងក្រុងបណ្ដោះអាសន្នសិនបាទចឹងអរមេនឹងវាស៊ាំមួយកូនផ្សេងផ្សេងទៅយើងយកទៅដាក់ទីកន្លែងបងវាប្រតិកម្ម គុំទូចដែរបងប្អូនគឺបងប្អូនយើងក្រុងការយកចុះមិនបានចុះពីសម្បុកគឺយើងធ្វើត្រៀមតែស្រួលយើងទី1មើលយើងមិនទាន់ធ្វើកន្លែងជ្រុះបូទេដល់ថ្ងៃហើយ3ថ្ងៃគឺត្រូវតែយកចុះគឺយើងយកចុះតែមើលយើងមិនយកគឺវាលោតបងប្អូន មិនបិចុះវាហៅលោតកូនលោតតាមហើយបណ្ដាឲ្យមានរបួសស្នាមហើយអាចងាប់បានអញ្ចឹងយើងត្រូវយកចុះគឺយកចុះសិនយើងក្រុមកន្លែងបណ្ដោះអាសន្នសិនតាមយើងរៀបចំកន្លែងឲ្យវាត្រឹមត្រូវអញ្ចឹងវានៅលើកម្រាលព្រំហ្នឹងក៏អត់អីដែរបងប្អូនមានមិនមានចំហាយដីក្នុងក្រុមឡើងឈួលអីមានទេតែស្ទើរមិនយើងការពារកុំឲ្យមានទឹកទៅបានហើយ ណាបងប្អូនមានទឹកសើមដល់កម្រាលហ្នឹងណាពេលយើងឲ្យផឹកយើងអាចកិលឲ្យវាមកទៅក្រៅកម្រាលហ្នឹងទៅឲ្យវាផឹកមកកពុកកពុកទៅលើតែស៊ីម៉ងត៍ទៅអត់អីហើយណាយើងអាចក្រុមដល់សន់បានណាមិនអីទេទំពីបីថ្ងៃអីហ្នឹងចាំយើងធ្វើទីកន្លែងស្រួលមួយយើងដាក់វាណាជីជាងមកយើងដាក់នៅខាងលើធ្នើ តែសំទោសដាក់លើសំបុកសំបុកវាតពុះពោះបងប្អូនមិនក្រំពីម៉ែទេមានម៉ែ3ម៉ែកន្លះឡើងលើតែមេវាទម្លាប់ហើយតែកាលណាវាវាក្រាបវិញតាពងវាញ៉ក់អស់ហើយបាទនេះក៏ពងដែលនៅសំមិនញាស់វាដឹងបងប្អូនគឺវាចុះហើយវាអត់ក្រាបពីទេវាចុះវាហៅកូនសម្រាប់ហៅកូនចុះបណ្ដាលហើយ ខ្ញុំមិនយើងឃើញសភាពចឹងហើយយើងគួរតែយកវាចុះទៅបាទបើបាន3ថ្ងៃយើងគួរតែយកចុះប្រហែលតែមានទំញាស់មួយថ្ងៃពីរវាអត់ទីចុះហ្នឹងបងប្អូនបាទចាប់ពី3ថ្ងៃឡើងទៅវាទីហើយទីតែចុះហើយចឹងយើងដោះស្រាយមិនទាន់គឺមានតែវិធីហ្នឹងបាទយកមកក្រុមម្ដងសំមើលព្រំចឹងទៅស្ងួតដែរបាទយើងឲ្យចំណេះឲ្យទឹកធម្មតាទៅដែរ การนาคาปีก็มอยตึกซ้ำในเรื่องกําลังนั่งเป็นมึงเงี้ยชงูได้บางคนจังกูนมอนไม่ดาวตั้งดาวมอซ้ำหอมนะยิงริบจำปนังคือบ้านนั่งบ้านนะจังเมียนปนังบางคนบางคนที่ไม่ได้จะชิวจะจังดังนะพองมาไอ้หนึ่งคือแชร์เราบางคนแต่ก่อนตึกจำนะบางคนบางคนคลิปบางยิ้มนึกสุดดาวตะเลอ បងប្អូនដែលចិញ្ចឹមជាលក្ខណៈគ្រួសារហើយពិសេសគឺបងប្អូនដែលទើបតែនឹងចិញ្ចឹមបាទដើម្បីមើលអំពីបទពិសោធន៍ទាំងអស់នេះខ្ញុំធ្វើមកនោះគឺវាបានគង់ណាបងប្អូនបាទវាបានគង់ច្រើនបាទអញ្ចឹងបានចែកជូនដល់ជូនបងប្អូនដើម្បីយើងអភិវឌ្ឍទាំងអស់គ្នាដើម្បីដោះស្រាយជីវភាពទាំងអស់គ្នាណាបងប្អូនបាទ
chẳng cứ chấm bom phun cứ control phong là chấp cái tên tới